បាទនេះគឺជាស្មិតណាអ្នកអាជីពនេះ1 3 4 5អូ5អាបងប្អូននិយាយថ្ងៃអាទិត្យបងប្អូន ចប់ចប់ចប់ ថ្ងៃអាទិត្យ ចប់ចប់ ចេះកូនសិស្សទំនេរពីការរៀនសូត្រចម្រុកមកដើររកកណ្ដុលក្រោមម៉ាស៊ីនច្រូតទៀតហើយបងប្អូននេះអូសល់មកប្លុកចុះភូមិនេះឯងអស់ហើយវាលលីងសាប្លុកចុងក្រោយហ្នឹងបានថ្លៃយើងក្អូបមួយលានមួយលានបងប្អូនសែនក្អូបមួយលានមួយលានឆ្នាំក្រោយសម្រុកទៅក្អូបច្រើនមែនទែនហើយណាបងប្អូនណាខ្លះអាចដាក់មួយថ្ងៃក៏ល្អដែរមួយថ្ងៃស្រួលតែក្អូបដាក់ច្រើនតែធ្វើថ្ងៃឡើងគ្រើវិញបងប្អូនស្រុកខ្មែរយើងអឺតែដាក់អាណាច្រើនអានោះថោកអញ្ចឹងយើងអ្នកណាដាក់សង្ហែបានដាក់សង្ហែបងប្អូនតែឃើញសួរទៅភាគច្រើនគឺសម្រុកតរក្អូបហើយបងប្អូនខ្ញុំក៏ក្អូបដែរដោយសារដីខ្ញុំទឹកដីវាជ្រៅបងប្អូនដាក់ក្អូបគ្រាន់ជាងសង្ហែមកអ្នកដីដឺដឺខ្ពស់ខ្ពស់អីដាក់សង្ហែក៏ល្អដែរបងប្អូនតែคนសិស្សមកច្រើននេះវារៀនចេះដល់ណាចុកពេញវាលហើយបងប្អូនអើយកូនសិស្សនៅស្រុកស្រែឲ្យតែតនេបងប្អូនជួនកាលវារៀនព្រឹកទៅថ្ងៃឡើងណោះប្រត់ទៅតាមវាស្រែរកត្រីរកកណ្ដុររកអីបាត់ហើយថ្ងៃនេះអាទិត្យផងបាច់មកព្រៀបទៀតហើយណាអូបាទចំណែកសង្ហែនេះស្រាលនេះវិញបងប្អូនគឺខ្ទង់1តោន77 73ម៉ឺនហើយសង្ហែអត់ឡើងលឿនឬក៏ឡើងទៅចិត្តប្រហាក់ប្រហែលទៅអូដូចឬក៏ដល់ឆ្នាំមុនមុននេះបងប្អូន77ហើយអត់អូគេមិនលៀនអញ្ចឹងខុសគ្នាឡើយមិនចេះតិចអញ្ចឹងហើយបានធ្វើឲ្យអ្នកធ្វើស្រែយើងសម្រេចណាសម្រុកទៅដាក់ក្អូបវិញណាបងប្អូនឆ្នាំក្រោយសបោក្អូបដាក់សបោឆ្នាំក្រោយដោយសារតម្លៃវាដាច់ពីគ្នាពេកទៅពេលដែលមនុស្សដាក់ក្អូបច្រើនអាតម្លៃសង្ហែនេះវាទៅប្រហាក់ប្រហែលនឹងក្អូបបងប្អូនហ្នឹងមិនពេលដែលមនុស្សភាគច្រើនដាក់សង្ហែច្រើនតម្លៃសង្ហែហ្នឹងគឺវាទៀបជាងក្អូបឡើងឆ្ងាយនេះនេះ77ឡើងលានខុសគ្នាឡើងខុសគ្នាឡើង20លេខនេះហើយជាមូលហេតុដែលធ្វើឲ្យអ្នកធ្វើស្រែនោះពិបាកសម្រេចចិត្តនេះបងប្អូនម្ដងនេះដាក់ក្អូបដាក់សង្ហែដាក់ក្អូបដាក់សង្ហែនេះអ្នកខ្លះទៀត54 54ក៏អត់ខុសពីសង្ហែប្រហែលដែរបាក់ប្រហែលដូចគ្នានេះហើយក៏ថា54ធ្វើដូចជាផលជាងសង្ហែអញ្ចឹងតំបន់នេះស្ពូជាងគេ54សង្ហែអូបហ្នឹងស្ពូអាក្រៅពីស្រូវប្រភេទហ្នឹងគឺតិចបាទអរគុណបងប្អូនទាំងអស់គ្នាសូមជួយ follow page ម្នាក់មួយផងអរគុណច្រើន។